ស្ត្រីជាប្រពន្ធក្រោយដង្ហៅរងយុត្តិធម៌ខណៈដែលប្តីស្លាប់កូនប្រពន្ធមុនប្តឹងទៅតុលាការទាមទារយកដីទាំងបំពេញមិនញញើតច្បាប់សោះរងយុត្តិធម៌ជួយខ្ញុំជួយដោះស្រាយខ្ញុំឲ្យរងយុត្តិធម៌ឲ្យខ្ញុំផងខ្ញុំពិបាកណាស់រងថ្ងៃហ្នឹងគេមិនដែលដឹងទេគេធ្វើបាបខ្ញុំណាស់ហេតុអីលែងលះគ្នាឡើងដល់សារក្រមអស់ហើយហើយឡើងដល់តុលាការអស់ហើយហេតុអីមកទាមទារយកដីម្ដងក៏ធ្វើបាបខ្ញុំម៉េចលោកឡុងមករាក្លាមកជីខាត់ព្រៃវែងលោកកុំធ្វើបាបខ្ញុំពេកលោកស្អីកាត់ក្តីអីជាស្ថាបពងខ្ញុំទៅពីកានខ្ញុំដើរស្គាល់តុលាការទេខ្ញុំអត់ស្គាល់ទេខ្ញុំអត់មានស្គាល់តុលាការបាយមុខទៅណាហើយហើយខ្ញុំពីថ្ងៃណាខែណាម៉ោងណាមានតែយកក្តារមកផ្ដិតមេដៃឲ្យខ្ញុំជាស្ថាបពរមិននេះមើលខ្ញុំអត់មានលោកថតការខ្ញុំទាំងត្រូវទៅសួរស្ត្រីជាប្រពន្ធក្រោយរងនៅភៀបអយុធធរពីសំណាក់កូនដើមកូនប្រពន្ធមុនខណៈដែលស្ត្រីរងគ្រោះខាងលើបានរៀបការជាប្តីប្រពន្ធរបស់គាត់ពេញច្បាប់មានចុះអេតាស៊ីវិលត្រឹមត្រូវរស់នៅជាមួយគ្នាជាប្តីប្រពន្ធអ្នកស្រុកអ្នកភូមិអញ្ញាធរភូមិឃុំស្រុកខេត្តទទួលស្គាល់រហូតដល់ធ្វើប្លង់ដីកម្មសិទ្ធិដាក់ឈ្មោះទាំងពីរនាក់ប្តីប្រពន្ធថែមទៀតផងប៉ុន្តែអ្វីដែលធ្វើឲ្យស្ត្រីរងនៅភៀបអយុធធនុគឺក្រោយពីប្តីរបស់គាត់បានស្លាប់ទៅស្រាប់តែលេចមុខកូនដើមកូនប្រពន្ធមុនបែរជាខុបខិតជាមួយមន្ត្រីតុលាការចេញដេកាសម្រាប់ទាមទារដីរបស់គាត់ទាំងបំពេញដាក់ឈ្មោះខ្លួនឯងដោយមិនខ្លាចញញើតច្បាប់ទាល់តែសោះស្ត្រីឈ្មោះខំឡោមរស់នៅក្នុងភូមិប្រាសាទកើតឃុំបន្លិចប្រាសាទស្រុកពីមរខេត្តព្រៃវែងបានប្រាប់អ្នកយកព័ត៌មានធីនអឹមយើងឲ្យដឹងថាប្តីរបស់គាត់មានឈ្មោះជូហៃជាបរិសុទ្ធពុះម៉ាយដែលលែងលះដាច់ស្រេចជាមួយប្រពន្ធដើមបានបែងចែកទ្រព្យសម្បត្តិត្រឹមត្រូវរួចរាល់អស់ហើយដោយទទួលស្គាល់ពីតុលាការខេត្តព្រៃវែងទៀតផងដោយឃើញប្តីរបស់គាត់ជាបរិសុទ្ធពុះម៉ាយដែលលែងប្រពន្ធដើមដាច់ស្រេចបែបនេះហើយទើបរូបគាត់ទទួលយករៀបមង្គលការត្រឹមត្រូវមានចាស់ទុំទាំងសងខាងដឹងឮអញ្ញាធរដឹងឮថែមទាំងបានចុះអេតាស៊ីវិលត្រឹមត្រូវតាមច្បាប់ថែមទៀតផងស្ត្រីជាប្រពន្ធក្រោយរងគ្រោះឈ្មោះខំឡោមបានបន្តទៀតថាក្រោយពីរៀបការជាមួយប្តីរួមរស់ជាមួយគ្នាគាត់មានដីមួយកន្លែងហើយបានឲ្យជំនាញចុះវោះវែងធ្វើបានកម្មសិទ្ធិស្របច្បាប់ប្លង់រឹងដោយបានដាក់ឈ្មោះទាំងពីរអ្នកប្តីប្រពន្ធឈ្មោះជូហៃប្រពន្ធឈ្មោះខំឡោមការរួមរស់ជាមួយគ្នាដោយជីវភាពខ្វះខាតប្តីក៏ធ្លាក់ខ្លួនឈឺនៅក្នុងអំឡុងឆ្នាំ2019គាត់នឹងប្តីបានឯកភាពគ្នាយកប្លង់ដីនោះទៅដាក់បញ្ចាំនៅធនាគារឯកជនមួយដើម្បីខ្ចីប្រាក់មកមើលថែជំងឺប្តីប្តីឈឺរ៉ាំរ៉ៃរូបគាត់បានរកស៊ីផងប្រឹងដោះបំណុលជាមួយធនាគារផងបានព្រឹកខ្វះល្ងាចបានល្ងាចខ្វះព្រឹករស់ទាំងត្រដរស្រាប់តែនៅថ្ងៃទី16ខែតុលាឆ្នាំ2024ប្តីរបស់គាត់បានស្លាប់ដោយសារជំងឺទុកឲ្យគាត់រស់នៅជាស្ត្រីមេម៉ាយរស់នៅតែម្នាក់ឯងស្ត្រីរងភៀបអយុធធរបានបន្ថែមថាបន្ទាប់ពីប្តីរបស់គាត់បានស្លាប់ឈ្មោះវ៉ាជ្រៃដែលអះអាងថាជាកូនប្រពន្ធដើមរបស់ប្តីគាត់ប្តឹងទៅអាជ្ញាធរភូមិឃុំស្រុកដើម្បីទាមទារយកដីរបស់គាត់ដែលមានប្លង់រឹងឈ្មោះទាំងពីរអ្នកប្តីប្រពន្ធនោះដើម្បីដាក់ឈ្មោះខ្លួនឯងវ៉ាជ្រៃនោះថាជាទ្រព្យសម្បត្តិរបស់ឪពុករបស់គេបន្សល់ទុកឲ្យទៅវិញទាំងដែលកាលឪពុកនៅរស់បានលែងលះបែងចែកទ្រព្យសម្បត្តិរួចរាល់អស់ទៅហើយនោះស្ត្រីឈ្មោះខំឡោមដែលរងនៅភៀបអយុធធរបន្ថែមទៀតថាដោយមិនបោះបង់មហិច្ឆតាចង់បានដីធ្លីរបស់គាត់និងប្តីនោះបរិសុទ្ធឈ្មោះវ៉ាជ្រៃបានខុបខិតជាមួយមន្ត្រីតុលាការខេត្តព្រៃវែងមួយរូបចេញដេកាសម្រេចមកឲ្យស្ត្រីរងគ្រោះដែលជាម្ចាស់ដីពិតប្រាកដបែរជាត្រូវចាញ់ក្តីក្នុងសំណុំរឿងទាំងភៀបអយុធធរបែបនេះទៅវិញការខុបខិតគ្នាពីសំណាក់បរិសុទ្ធឈ្មោះវ៉ាជ្រៃដែលជាកូនប្រពន្ធដើមរបស់ប្តីគាត់នោះមិនដឹងថាបានចំណាយលុយអស់ប៉ុន្មាននោះទេទើបធ្វើរឿងសអាចទៅជាខ្មៅបានរឿងដីប្លង់កម្មសិទ្ធិរបស់គាត់និងប្តីរបស់គាត់សោះបែជាអាចចេញមកឈ្មោះរបស់លោកវ៉ាជ្រៃជាកូនដើមទៅវិញភាពមិនប្រក្រតីរបស់មន្ត្រីតុលាការខេត្តព្រៃវែងធ្វើមកលើអ្នកស្រីបែបនេះលោកស្រីមិនអាចទទួលយកបាននោះទេអ្នក
ស្រីសូមធ្វើការសំណូមពរដល់ប្រធានសាលាដំបងខេត្តព្រៃវែងនិងឯកឧត្តមព្រះរាជអាជ្ញាអមសាលាដំបងខេត្តព្រៃវែងជាពិសេសអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងយុត្តិធម៌មេត្តាជួយចាត់មន្ត្រីជំនាញផ្នែកច្បាប់ពិនិត្យស្រាវជ្រាវសំណុំរឿងរបស់អ្នកស្រីឡើងវិញផងដោយសារតែដីនេះអ្នកស្រីបានអាស្រ័យផលកាន់កាប់និងធ្វើប្លង់រឹងដាក់ឈ្មោះខ្លួនឯងនិងប្តីរួចរាល់ហើយបែរជាមន្ត្រីតុលាការសម្រាប់ចេញឈ្មោះគេផ្សេងទៅវិញស្ត្រីរងភៀសអយុត្តិធម៌ខាងលើសង្ឃឹមថាឯកឧត្តមកើតរដ្ឋអបនាយករដ្ឋមន្ត្រីក្រសួងយុត្តិធម៌ជួយរកយុត្តិធម៌ឲ្យអ្នកស្រីបានក្នុងពេលឆាប់ៗខាងមុខនេះជាក់ជាមិនខានឡើយជុំវិញព័ត៌មានខាងលើនេះដែរអង្គភាពធីនអឹមមិនអាចធ្វើការវិនិច្ឆ័យឬកាត់សេចក្តីបានទេធីនអឹមមិនអាចសុំការបំភ្លឺពីអ្នកនាំពាក្យសាលាដំបងខេត្តព្រៃវែងបានទេព័ត៌មានយើងខ្ញុំគ្រាន់តែចង់ផ្សព្វផ្សាយព័ត៌មានពិតដោយមានការអះអាងពីជនរងគ្រោះដោយព័ត៌មានយើងមិនសម្ដៅធ្វើការរិះគន់បុគ្គលឬស្ថាប័នពាក់ព័ន្ធចំពោះការធ្វើប្រហែសលើការវាយតម្លៃគុណសម្បត្តិរបស់មន្ត្រីជាសមត្ថកិច្ចណាមួយឡើយហើយក៏មិនអាចកាត់សេចក្តីថាករណីខាងលើនេះវាទៅជាយ៉ាងណានោះដែរប៉ុន្តែប្រសិនបើវាមានជាប់ពាក់ព័ន្ធក្នុងសកម្មភាពពុករលួយឬការប្រព្រឹត្តមិនត្រឹមត្រូវក្នុងប្រតិបត្តិការខាងលើពិតមែនស្ថាប័នពាក់ព័ន្ធគួរតែពិនិត្យពិចារណាឡើងវិញនិងស៊ើបអង្កេតស្រាវជ្រាវឲ្យបានច្បាស់លាស់ដើម្បីយកមកអនុវត្តតាមច្បាប់នៃព្រះរាជាណាចក្រកម្ពុជាអង្គភាពយើងខ្ញុំរងចាំទទួលដោយរីករាយបើមានការផ្សព្វផ្សាយទៅមិនគ្រប់ជ្រុងណាមួយសូមមកកាន់កាយឡ័យកណ្ដាល076 5555 791ពីខ្ញុំបាទកែវរដ្ឋាទូរទស្សន៍អនឡាញធីនអឹមដំបងគេរាយការណ៍ពិសេសចេញពីស្រុកពីមរខេត្តព្រៃវែង Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន OMA Cambodia